សាលាដំបងរាជធានីភ្នំពេញសម្រាប់លើកលែងការចោទប្រកាន់លោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរួមជាតិពីបទសំគំនិតក្នុងបទផលិតគ្រឿងញៀននិងនាំចូលសារធាតុផ្សំគ្រឿងញៀនដែលប្រព្រឹត្តនៅឃុំត្រែងត្រយឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺក្រោយពីតុលាការចំណាយពេល15ឆ្នាំធ្វើការលើសំណុំរឿងនេះពុំអាចរកភស្តុតាងដើម្បីដាក់បន្ទុកបានលោកអ៊ីរិនអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានថ្លែងថាតុលាការបានសម្រេចលែងចោទប្រកាន់លោកញឹកប៊ុនឆៃដោយសារគ្មានភស្តុតាងច្បាស់លាស់ដើម្បីដាក់បន្ទុកលោកថាគាត់មិនមានការពាក់ព័ន្ធការផលិតគ្រឿងញៀននិងនាំសារធាតុផ្សំគ្រឿងញៀនទេចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោករស់សាមឌីកាលពីថ្ងៃទី25ខែមីនាឆ្នាំ2022បានចេញដីកាសម្រេចលើកលែងការចោទប្រកាន់លោកញឹកប៊ុនឆៃដីកាសម្រេចលើកលែងការចោទប្រកាន់បានបញ្ជាក់ថាគ្មានតឹកតាងគ្រប់គ្រាន់សម្រាប់ដាក់បន្ទុកលើឈ្មោះញឹកប៊ុនឆៃអំពីបទសំគំនិតក្នុងការផលិតគ្រឿងញៀននិងនាំចូលសារធាតុសម្រាប់ផ្សំគ្រឿងញៀននោះទេអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅម៉ុងហៃធ្លាប់មានប្រសាសន៍ថាការចាប់ខ្លួនលោកញឹកប៊ុនឆៃជាករណីនយោបាយសុតសាតលោកបញ្ជាក់ថារដ្ឋាភិបាលលោកហ៊ុនសែនចាប់ខ្លួនលោកញឹកប៊ុនឆៃនិងដោះលែងវិញគឺអាស្រ័យទៅលើស្ថានភាពនយោបាយអតីតឧបនាយករដ្ឋមន្ត្រីនិងជាអតីតមេបញ្ជាការផ្កាយ4ពីខាងគណៈបកហ្វុនស៊ិនប៉ិចត្រូវបានកម្លាំងនគរបាលក្រុងភ្នំពេញចាប់ខ្លួននៅថ្ងៃទី3ខែសីហាឆ្នាំ2017ពាក់ព័ន្ធករណីផលិតគ្រឿងញៀនដ៏ធំមួយនៅឃុំត្រែងត្រយឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺកាលពីឆ្នាំ2007ក្រោយមកលោកត្រូវបានតុលាការក្រុងភ្នំពេញចេញដីកាដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នវិញកាលនៅដើមខែមេសាឆ្នាំ2018បន្ទាប់ពីលោកបានជាប់ឃុំអស់រយៈពេល9ខែមុននឹងត្រូវចូលកាន់តំណែងជាមន្ត្រីជាន់ខ្ពស់នៅតាមស្ថាប័នជាតិកំពូលកំពូលមួយចំនួនលោកញឹកប៊ុនឆៃធ្លាប់ជាយុវជនឆ្លងកាត់សង្គ្រាមនិងតស៊ូយ៉ាងស្វិតស្វាញនៅតាមជាយដែនខ្មែរថៃរំដោះប្រទេសជាតិពីការគ្រប់គ្រងដោយរបបប៉ុលពតខ្មែរក្រហមប៉ុលពតនិងការឈ្លានពានពីប្រទេសវៀតណាមមកលើប្រទេសកម្ពុជានៅក្រោយការបោះឆ្នោតជាលើកដំបូងនៅឆ្នាំ1993លោកញឹកប៊ុនឆៃមានមុខតំណែងជានាយអគ្គសេនាធិការរងទី1នៃអគ្គសេនាធិការដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទលោកញឹកប៊ុនឆៃធ្លាប់កាន់តំណែងនេះបាន3ឆ្នាំពលរហូតដល់ឆ្នាំ1997ក្រោយពេលព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុទ្រង់ប្រោសព្រះរាជទានលើកលែងទោសនិងមានដំណោះស្រាយនយោបាយក្រោយរដ្ឋប្រហារឆ្នាំ1997លោកញឹកប៊ុនឆៃត្រូវបានតែងតាំងជាអនុប្រធានទី2ព្រឹទ្ធសភានៅឆ្នាំ1999ស្ថិតក្នុងតំណែងជាអនុប្រធានទី2នៃព្រឹទ្ធសភានេះហើយបានជំរុញឲ្យលោកញឹកប៊ុនឆៃអាចចូលរួមបង្កើតរដ្ឋាភិបាលអាណត្តិទី3នៅអំឡុងខែសីហាឆ្នាំ2004ស្ថានភាពបានជំរុញឲ្យលោកញឹកប៊ុនឆៃក្លាយជាប្រមុខរដ្ឋស្ដីទីជំនួសលោកជាស៊ីមហើយចុះហត្ថលេខាលើច្បាប់រដ្ឋធម្មនុញ្ញបំពេញបន្ថែមនៅគ្រានោះខណៈលោកជាស៊ីមបដិសេធមិនព្រមចុះហត្ថលេខាដោយសារជាប់ទៅព្យាបាលជំងឺនៅប្រទេសថៃឡង់ដោយដឹងគុណលោកញឹកប៊ុនឆៃរឿងចុះហត្ថលេខាលើរដ្ឋធម្មនុញ្ញបំពេញបន្ថែមនេះហើយលោកញឹកប៊ុនឆៃត្រូវបានលោកហ៊ុនសែនផ្ដល់មុខនីតិជាឧបនាយករដ្ឋមន្ត្រីនិងតំណែងមួយផ្សេងទៀតក្នុងពេលដែលជាមួយគ្នានេះគឺឧត្តមសេនីយ៍ផ្កាយមាស4នៃកងយុទ្ធពលខេមរៈភូមិន្ទ